Radio Free Asia. ខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកនាងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អាននាទីវេទិកាអ្នកស្ដាប់វិទ្យុអស៊ីសេរីសម្រាប់យប់ថ្ងៃប្រហោះទី10ដុល្លារយើងមានកិច្ចពិភាក្សាពិសេសដែលយើងនឹងជជែកថាតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅតែមានសុពលភាពឬមានចំណាក់ដំណងក្នុងបញ្ហាកម្ពុជាក្នុងដំណាក់កាលបច្ចុប្បន្ននេះដែរឬទេបាទយើងមានវាគ្មិនពីររូបចូលរួមនៅក្នុងកម្មវិធីផ្សាយផ្ទាល់នៅពេលនេះគឺបណ្ឌិតឡៅម៉ុងហៃលោកជាអ្នកវិភាគអាយក្រេតនិងលោកបណ្ឌិតសុកទូចលោកជាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគអាយក្រេតបាទសូមជម្រាបសួរលោកបណ្ឌិតទាំងពីរបាទជម្រាបសួរបាទលោកនាងជាទីគោរពប្រទេសកម្ពុជាបានរួចផុតពីសង្គ្រាមរ៉ាំរ៉ៃអស់រយៈពេលជាច្រើនឆ្នាំបន្ទាប់ពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991នៅថ្ងៃទី23តុលាឆ្នាំ2003នេះសំទុះឆ្នាំ2013នេះជាខួបទី22នៃកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានធ្វើឲ្យកម្ពុជាបានផ្លាស់ប្តូររបបគ្រប់គ្រងរបស់ខ្លួនគឺរបបលទ្ធិប្រជាធិបតេយ្យដែលមានការបោះឆ្នោតលើកដំបូងកាលពីឆ្នាំ93ក្រោយពីកម្ពុជាទទួលបានសន្តិភាពនិងមាននាយករដ្ឋមន្ត្រីតាមរយៈការបោះឆ្នោតបែបប្រជាធិបតេយ្យសេរីពហុបកនោះរដ្ឋាភិបាលកម្ពុជាធ្វើការអភិវឌ្ឍប្រទេសពឹងផ្អែកលើជំនួយបរទេសក្នុងនោះមានប្រទេសមហាអំណាចមួយចំនួនបានផ្តល់ជំនួយនិងកម្ចីដូចជាចិននិងសហរដ្ឋអាមេរិកជាដើមទាក់ទងនឹងបញ្ហានេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកបណ្ឌិតរតជាមយៀបនិងជាប្រធានក្រុមសមាជិករដ្ឋសភានៃគណៈបកប្រជាជនកម្ពុជាលោកមានប្រសាសន៍ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបានរលាយហើយបន្ទាប់ពីគណៈកម្មការអចិន្ត្រៃយ៍រៀបរៀងរដ្ឋធម្មនុញ្ញបានអនុម័តដោយសភាធម្មនុញ្ញនាសម័យប្រជុំពេញអង្គលើកទី1កាលពីថ្ងៃទី30ខែមិថុនាឆ្នាំ1993ពីព្រោះថាខ្លឹមសារទាំងអស់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបានបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញអស់ទៅហើយបាទដើម្បីឲ្យកាន់តែច្បាស់នៅចំណុចនេះសូមស្ដាប់ប្រសាសន៍ឯកឧត្តមជាមយៀបលោកបានរៀបរាប់ពីដំណើរការរហូតដល់មានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបាទសូមជម្រាបខ្ញុំសូមជម្រាបអស់លោកនិងសាធារណជននៅបានជឿទេសន្តិភាពទីក្រុងប៉ារីសដែលចេញកិច្ចព្រមព្រៀងនោះនៅពេលដែលកម្ពុជានឹងមានការច្បុកច្បល់ហើយមានការជាប់គាំងលើផ្នែកនយោបាយភាគីទាំងអស់ច្បាំងគ្នាគ្រប់បែបយ៉ាងទាំងអស់នៅពេលដែលច្បុកច្បល់អញ្ចឹងទៅបានជាកិច្ចព្រមព្រៀងថានឹងកិច្ចព្រមព្រៀងនេះស្ដីពីការរកសន្តិភាពជូនដល់រាជនៃកម្ពុជាដល់ប្រទេសកម្ពុជាហើយដើម្បីពង្រួមឬក៏ជាការផ្សះផ្សាជាតិគឺពង្រួមរួមជាតិនោះហើយចឹងទេគេឃើញថាដើម្បីផ្សះផ្សាជាតិរួមជាតិបានគឺថាចាំបាច់ណាស់ត្រូវរុញប្រទេសនឹងឲ្យคลายទៅជាប្រទេសដែលជាប្រទេសនីតិរដ្ឋប្រដាប្រដាហៅថា state of law state of law ជាវៀតណាមខ្លះគឺប្រទេសដែលមានច្បាប់ទម្លាប់ដើម្បីមានច្បាប់ទៅធ្វើម៉េចប្រទេសណាក៏ដោយគេថាត្រូវតែមានរដ្ឋសភាតំណាងឲ្យរាជតំណាងឲ្យរាជតំណាងរាជគេមានកើតឡើងតាំងពីឆ្នាំឲ្យតាំងពីសតវត្សរ៍ទី13គឺអង់គ្លេសបង្កើតមុនគេទាំងអស់ហើយពេលនោះគេថាមានតាំងពីអី upper house ឬមាន lower house ស្អីណាតមកជាអ្នកធ្វើច្បាប់ហើយចឹងខ្ញុំគាត់ទៅសុំជំរាបផងដែរថាអញ្ចឹងហើយបានជាលោកប៊ូត្រុសរ៉ូហ្គាលីបានជឿតាំងអាដាមយ៉ាសូស៊ីអាកាស៊ីជាមន្ត្រីជាន់ខ្ពស់របស់អីអង្គការសហជាតិនោះមកដឹកនាំការងាររបស់ឆ្នោតសកលនៅកម្ពុជាយើងដែលឲ្យមានតបពីព្រោះសិតតបមានមូលីណាកាឬមានតបរបស់រដ្ឋកម្ពុជាឬមានតបរបស់គុនពេជ្រឬមានតបមកតាមសន្តានឡើងឡាគឺបាយយ៉ាងមកដើម្បីរៀបចំតបនៅបានស្រួលបួលអញ្ចឹងហើយត្រូវមានតបអង្គការសហជាតិមកអញ្ចឹងទៅជា20000នាក់ដែលអង្គការសហជាតិរៀបចំតាំងពីអ្នកច្បាប់អ្នកស្អីអ្នករដ្ឋបាលអ្នកស្អីហ្នឹងរហូតដល់ចាយលុយអស់ជាង2.8 billion US dollars គឺណាស់យើងមកផ្សាយនៅស្រុកខ្មែរនោះហើយចឹងទេយើងឃើញថាពេលនោះគេថាក៏ភាគទី4ដែលបានចូលទី1រដ្ឋកម្ពុជាទី2ខ្មែរក្រហមទី3ហ៊ុនពេជ្រទី4តាសឿនសាមដែលត្រូវចូលនេះហើយបានរៀបចំសិក្ខាបោះឆ្នោតអាបោះឆ្នោតនោះជឿសាំងទី1គឺដើម្បីជឿសាំងថាសភាធម្មនុញ្ញធម្មនុញ្ញមានទួលនីតិនិភារកិច្ចជាអ្នកតាក់តែងរដ្ឋធម្មនុញ្ញដំបូងអ្នកមានសិទ្ធិធ្វើរដ្ឋធម្មនុញ្ញចាំតែខ្ញុំក៏មានឈ្មោះនៅក្នុងដែរឈ្មោះរបស់ថាខ្ញុំទទួលកិត្តិយសពីគណៈបច្ចុប្បន្នកម្ពុជាគឺថាជាសមាជិកនៃការតាក់តែងរដ្ឋធម្មនុញ្ញឆ្នាំ2013រដ្ឋធម្មនុញ្ញនេះខ្ញុំសូមជម្រាបថាមានតែដែងមួយដែលមានតែមកចំពោះគេគឺចំពោះទី2ស្ដីពីព្រះមហាក្សត្រគឺព្រះអង្គនរោត្តមសីហនុដែលព្រះអង្គជាព្រះប្រមុខរដ្ឋគឺថាហើយខ្លាយថ្ងៃ24ខែកញ្ញា1993ខ្លាយជាព្រះមហាក្សត្រនៅក្នុងអាណាចក្រទី2របស់រាជធានីកម្ពុជា
ខ្ញុំសូមជម្រាបថាក្រៅពីនេះយើងអង្ស្ពេរេទាំងអស់ដែលក្នុងនឹងតាមមានសមាជិកសភាធម្មនុញ្ញមានក្រុមអ្នកច្បាប់មួយចំនួនទៀតដែលមាននៅក្នុងនេះថាអ្នកតតែងមាននៅក្នុងនឹងចៃក្នុងសហគមន៍នេះសូមអ្នកច្បាប់អ្នកអសីណានេះទាំងអស់20 អ្នកទាំងអស់នេះបានប្រមូលដកប្រំពុទ្ធិបញ្ញញ្ញមកខ្លួនហុំមកពុតគឺយកខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីយកមកធ្វើជាមូលដ្ឋានគ្រឹះនៃការតតែងតាំងពីសេរីនិយមពហុបកតាំងពីមានរាជាណាចក្រជារាជានិយមនៅអាស្រ័យលើរដ្ឋធម្មនុញ្ញហើយកិច្ចព្រមព្រៀងប៉ារីទាំងមួយដែលបានលើកឡើងថាតើមានអត់មានអីពាក់ព័ន្ធនឹងនេះតទៀតទេគឺថានេះតាគឺឃើញថាគេចាប់តាំងពីចេញរដ្ឋធម្មនុញ្ញដែលយើងអង្គស្ពេរេយកខ្ល
ចាសសនៈរបស់គាត់មិនត្រឹមត្រូវទេបាទហេតុអីទៅបាទតើមិនត្រឹមត្រូវដោយចំណុចស្អីលោកអាចឧទាហរណ៍បញ្ជាក់ច្បាស់បាទខ្ញុំសូមបញ្ជាក់តិចដែលយើងហៅថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសន្តិភាពទីក្រុងប៉ារីឆ្នាំ 1994 នេះវាមានឧបករណ៍ 3បាទមួយគឺកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយបាទនយោបាយរួម មួយនៃដែលជំនួសកម្ពុជាបាទទី2គឺមានកិច្ចព្រមព្រៀងតេតិនតំណឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអនុលោមបាននៃដែនដីអាភិក្រិតភាពឯករាជ្យជាតិកម្ពុជាបាទទី3សេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញបាទបាទ3 នឹង នៅក្នុងឧបករណ៍ទាំង3នេះខ្ញុំអត់ឃើញមានមេត្រាណាចែកថាចប់ថ្ងៃណាទេព្រោះគណៈគេមានចប់អានេះដូចជាកិច្ចព្រមព្រៀងអន្តរជាតិហ្នឹងអាហ្នឹងគេដាក់ថាចប់បាទចប់គ្រប់គឺណាថ្ងៃណាខែណាឆ្នាំណាហើយគឺកិច្ចព្រមព្រៀងនេះឯកសារដើមហ្នឹងតម្កល់ទុកនៅឯណា នៅប្រទេសឥណ្ឌូនេស៊ីនិងប្រទេសបារាំងបាទដែលជាសហប្រធាននៃកិច្ចប្រជុំសន្និសីទីក្រុងប៉ារីស្ដីពីប្រទេសកម្ពុជាយើងនៅឆ្នាំ1991ហើយនិងឆ្នាំ1991បាទហើយមកទល់សប្ដាហ៍ថ្ងៃនេះយើងអត់ឃើញមានថាតើប្រទេសណាបានសរសេរទៅដែលសហប្រធានទាំងពីរនេះថា ខ្ញុំឈប់គោរពហើយបាទហើយប្រទេសកម្ពុជាតាមខ្ញុំដឹងអត់ទេបាទហើយក៏ប្រទេសជាប្រធានទាំងពីរនោះក៏អត់បានផ្សព្វផ្សាយបាទថាណាប្រទេសនេះប្រទេសនោះគឺបានហើយក៏បានសុំដកចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដែរបាទចា៎អញ្ចឹង មិនបានអត់ទី1គឺអត់មានកំណត់ថ្ងៃខែនៅក្នុងកិច្ចព្រមព្រៀងនៅឧបករណ៍ទាំង3នេះបាទទី2បញ្ហាដែលការវិវត្តជាក់ស្ដែងដូចជាដែលសេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញហ្នឹង គឺនៅចំណុចឧបតឆ្នាំ 1992គេមានប្រជុំថ្នាក់រដ្ឋមន្ត្រីនៃបទូសផ្ដាល់ជំនួយដើម្បីគៀកោបាទរកកដែមជួយបាយដើម្បីស្ដារប្រទេសកម្ពុជាឡើងវិញហើយនៅក្នុងកដែស្ដីថ្លែងការណ៍គេបង្កើតគណៈកម្មការមួយបាទណាគេហៅថាគណៈកម្មការ គណៈកម្មាធិការអន្តរជាតិស្ដីពីការកសាងប្រទេសឡើងវិញគឺហៅសកាត់តាមភាសាអង់គ្លេសថា ICOC បាទហើយ ICOC នេះចេះតែប្រជុំក្រោយដែរអន្តៈហ្នឹងបន្តរហូតប្រមាណឆ្នាំមកបាទដូរឈ្មោះទៅអញ្ចឹងដូច្នេះអយុធការដែលកិច្ចព្រមព្រៀងទីក្រុងបានបង្កើតហ្នឹងវានៅរហូតអញ្ចឹងមកបាទអានឹងមួយ
Nitty P. Young Mike. Do cheer, what the mean? Nay, not recap, we say. Robot on car say, maybe the sentiment of no particular cheer. Got two gang in it, but Nicker, Cholen, Multan, take from printing company. Hind the crumble by car, Bokot, Nick, got tiny tie. Look, yoga, I take from print to watch a move a tan, make a gang year, nay a night about quad, make gang year, two and a tear about quad, but banja. Hi, I might hear, but me and and check. And a tea bay. Me and take from print at a TP that didn't act to party appear. The item Jim Yip came some group just not got a fun time when some drop. Strong the time metra clack, good odd band dogs from patrol. Hi, but send you young part the side away. Young do cheer, Kahata, but Tom Raja, car. Met by car. Jim, you are that metra mui, but nay, that take from bring that tending up to patai pip, I create bona pip today. Strong liquor time, you might. เนี่ยក្នុងកដែរបុកកថាណាបាទគេថាអឺណាដល់ជឿជាក់ថាដំណោះស្រាយនយោបាយរួមមួយសម្រាប់កម្ពុជាមានសារៈសំខាន់សម្រាប់គោលដៅយូរអង្វែងនៃការរក្សាសន្តិភាពនិងសន្តិសុខនៅអាស៊ីអាគ្នេយ៍យូរអង្វែងហើយការធានានេះមិនមែនធានាណាគេដាក់មិនគឺអត់ដែរចា ភាគីនានាក្នុងកិច្ចព្រមព្រៀងនេះតាមរយៈនេះសន្យាយ៉ាងអរឹកទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនរំលោភបាននៃដែនដីអភិក្រិតភាពនិងឯកភាពជាតិនៅកម្ពុជាបាទនេះប្រទេសហត្ថលេខា 18 នេះគឺរូបគ្រប់បែបយ៉ាងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីកម្ពុជាយើងអភិក្រិតតាមទីទៀតបាទអញ្ចឹងបាទហើយអត់មានបញ្ចូលរដ្ឋធម្មនុញ្ញអានេះហើយបើបញ្ចូលទៅបញ្ចូលអាការៈទៅទៀតព្រោះអានេះវាច្បាប់អន្តរជាតិ យើងមានអធិបតេយ្យភាពត្រឹមតែដែលរងទឹកដីរបស់ប្រទេសកម្ពុជាអានេះសម្រាប់តំណាក់ទ្រង់គឺថាអន្តរជាតិបាទអញ្ចឹងដូចជាបើសិនជាយើងបដិសេធចោលគឺអាការៈធានានេះដូចជាទុកជាមូលខៈបាទអានោះគេអាចរំលោភបានអញ្ចឹងបាទឬក៏អាចដែលគេមកដូចថាធ្វើឲ្យបាត់បង់ដែលអភិក្រិតភាពរបស់យើងបាទចា៎បាទសូមអរគុណលោកដុតបាទ ខ្ញុំចង់ងាកទៅលោកនៅសុកទូចវិញអ្វីដែលអាដាមជាមៀបានមានប្រសាសន៍ហ្នឹងគឺចង់សម្ដេចថាកិច្ចព្រមព្រៀងនៅក្នុងប៉ារីសហ្នឹងយើងមិនអាចអនុវត្តបានអស់ពេលនេះទេគឺខ្លឹមសារគេច្រើនដែលនៅក្នុងកិច្ចព្រមព្រៀងហ្នឹងគឺយកមកនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងសភាដែលគណៈបកប្រឆាំងចោទថាសភាបច្ចុប្បន្នជាសភាខុសច្បាប់ហ្នឹងក៏ចង់និយាយថាគឺរដ្ឋាភិបាលឬក៏សភាហ្នឹងអនុវត្តតាមរដ្ឋធម្មនុញ្ញ
មានអ្នកដែលបេសកកម្មមានជំនួយវត្តធ្វើមានជំនួយវត្តជនភៀសខ្លួននឹងជនដែលផ្លាស់ទីកន្លែងរបស់ប្រតិកម្មដែលខ្មែរទេដែលមកប្រទេសខ្មែរវិញបើចប់បាទរឿងប្រមូលកងចប់ណារឿងមិនប្រមូលកងចប់ហើយនឹងរំសាយកងចប់ហើយនឹងទៅពេលនោះគឺធ្វើបានខ្លះមិនបានខ្លះបាទប៉ុន្តែចប់ទៅអាគីមកគ្រប់គ្រងយើងបើចប់ គឺដែលខាងអង្គការសហគមន៍ជាតិនឹងអន្តរមកគ្រប់គ្រងយើងបើចប់បាទក៏ប៉ុន្តែអាកិច្ចព្រមព្រៀងអធិបតេយ្យផ្សេងការស្រីពីការស្ដារនេះវាអត់ចប់ព្រៀងពេលដែលយើងមានអធិបតេយ្យភាពអីហ្នឹងវាទៅយូរអង្វែងតទៅទៀតមិនត្រឹមតែអធិបតេយ្យរយៈពេលអន្តឬក៏រយៈពេលបដិសន្ធប៉ុណ្ណឹងទេបាទចា៎ បាទសមគុណលោកមន្ត្រីសុកទុចនៅក្នុងបរិបទកម្ពុជាបច្ចុប្បន្ននេះតើកម្ពុជាអាចអនុវត្ត
ตามตารถธรรมนุนให้บอกบังจอลในกิจกรมปรินสันติพิธีกรมปารีสบานได้เต็มปะโดยไอ้ดำจิมมี่มีภาษาบ้านได้ปะคุณหลายนิกชมสมเลือกระเบียบเวลาปีสำคัญตีมวยยังในยี่อมปีตารถธาปิบาลหรือกสุพีเจนหมอกนั้นเบียสอบแต่หนึ่งรถธรรมนุนหรือกอดหายจีปีแต่การอนุวัตรถธรรมนุนกอดตามไอ้เด็กขยมยุลไปจีขยมไปจีจะประเทศเหมือนตั้งจมูกลูกอมปัจจัยของยุลเซิงยุลเซิงนี่คือยุลไปจีพะไปแต่หนึ่งดำเชียมเยียบหรือมือก็ยังไม่เป็นมาปีการยุลบอกฉันคือท่าในปีเดียร์รอดมวยเหมือนตอนมีรอดธรรมนุนวิจัยแต่มีฉบับมวยดำไปเอายยืงรุมรู้ดอกสายขี้แต่ตามกันลงมวยจังยังแต่มีไอยังแต่มีรอดธรรมนุนมวยคือรอดธรรมนุนนั่นคือการปรองเพียงที่กองปารีหรือกระหายท้าฉบับบรรดาซ้อนตุ่มร้อมหนึ่งการฉบับทำไมได้กรมริรัฐาภิบาลได้บอสนาวได้จำใจจังจังมือมิตราตีมวยในกิจกรมจีนของปารีสปีพวกฉบับนี้จะมีในถุงใดยังอ่านถึงออกนี้ดามใบบอมราวัดโคบอมนองในกิจกรมจีนนี้ดอมหน้าก้าวอันตรากาแต่จับดามบอมปิ้งแดนกิจกรมเพียงนี้โจจิตทรมิ้นให้หนึ่งเติมจับในเปลือยสัพพิทอมนุนได้บานจับบอชนาวตามระยะในกาบอชนาวดอยเสรีหนึ่งเติมเติมได้เรียบจอมล้างที่หนึ่งบันจับดอยองกาสะประชิดชิดบ้านอนุมัติรอบทอมลุนหายบ้านคลายโดยครูนายหายตื้อชีสเพียนิเตปัญญัติรุ่ยบนตอบมอกรอบทัดบาดไม่เทียดหนึ่งตรบ้านบังการหลังจังหนึ่งหลายนั้นมีในท่าเวียบ้านบรรจบตื้อหนึ่งเป๊ะได้มีรอบทัดบาดมวยได้การหลังหายมีรอบทอมลุนมุทไวนี่คือจิกกระจงเพียงปงในขนมมิตราตีมวยจุ่มปุกมวยหายในขนมมิตราตีใบกรมพรักษาชีดจวนขั้วจับปีเปลือยหาเอ็นซีจีองกาสอบฉบับหนึ่งจีประพบอำนาจแต่มือกุดได้กับน็อตอัฐปฏิยเพียบไอกริเพียบกัมพูชีขนุกดำหน้ากาลอันตรากาลให้เอาไว้ได้ลูกอมมีประสาทนักสุนิตราที่สมบัยกระโปรงเปลี่ยนนี่หนึ่งบานโจจิตทรมินเพลียมให้รอดกะรอดกำลังหนึ่งที่ปรึกษาบกเล็กโยที่บอร์เตจังไลน่าได้มีหนึ่งขนมปฏิกรรมจีร่วมแจงสปีวัตกรอบรวมเซลล์หนึ่งซ้อมแต่ละระบาดเกสหนึ่งเติร์ดเจนปีกัมพูชีหนึ่งมันตรอลบบกเวงเต้บ่าจังขันกาโบกาโบตรอลบหนึ่งกาเวลตรอลบนี้หนึ่งมันเติร์ดทัดในกรองกาทุกปีนัดบนชอบปีอุนตะบ่าหลายนั่นคือในขนมเมตานังมันจังหลายนี้ยังจองในยิธาในขนมรอดทอมมันน้อยโดยลูกอมมีภาษาคือจิกาตรมเติร์ดมีนจมน้อยคลาได้เหมือนอายไปโจบ้านวิจิฉบับอันตรายจิตคนตายในขนมประเทศมวยมันอาจมีรถทอมมันหนึ่งปีบานเตแต่มีรถทอมมันหนึ่งมวยจังยังเติร์ดกรุบฉบับรถทอมมันคนตายยังก็เล็กหมกมือท่าตายังบางกรุบรถทอมมันหนึ่งหายหนึ่งยังเคยท่ายังบางติดใจขึ้นยังท่ามีรถทอมมันคลาสแต่ยังบางกรุบอุติฮอสมาชีดตั้งมิตรามรอยสายสายสับปมเปิลดอลมรอยสายปมบุญยังมีบางบางเธออีกมาลองซอให้เรายังมือถ้าตารถทาบิบาลนี่บานกลอมอกบานที่สพีเจนยังมือเมตราตีมุ้ยเมตราตีมุ้ยกินยิธาตัวแต่เปียหุปะยังกอดบานยังมือเมตราตีสามสปรัมสามสปรัมยังมือถึงออกนี่คือรถทอมน้อยกระทำปีเชื่อปลอดขมายแต่งปีเพชรมีนสัจโจรุ่มยังสักการของชีวเพียบในโยบายเศรษฐกิจสังคมวัฒนธรรมហើយសេចក្តីសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវបានត្រួតពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋអញ្ចឹងគឺមានការស្នើហើយយើងមើលមាត្រាទី51ទៀតយើងមើលទាំងអស់គ្នាមើលមាត្រាទី51ទៀតតើយើងបានគោរពហើយនៅមាត្រាទី51បានចែងច្បាស់ណាស់ចែងថាព្រះរាជាណាចក្រកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបកនៅក្នុងវគ្គខណ្ឌទី1បានចែងច្បាស់ណាស់យើងពហុបកហើយនៅអានឹងដែលយើងមកយើងថាយើងមិនបាច់ទៅយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងមើលរដ្ឋធម្មនុញ្ញតែយើងបានអនុវត្តហើយនៅហើយក្នុងវគ្គចក្រខណ្ឌទី2ប្រជាពលរដ្ឋខ្មែរជាម្ចាស់ជោគទៅវាសនានៃប្រទេសជាតិរបស់ខ្លួនអំណាចទាំងអស់របស់ប្រជាពលរដ្ឋអំណាចជារបស់ប្រជាពលរដ្ឋមើលមាត្រាទី52ទៀតយើងមើលទាំងអស់គ្នារាជរដ្ឋាភិបាលកម្ពុជាបដិញ្ញាចិត្តការពីឯករាជ្យអធិបតេយ្យពលរដ្ឋភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាអនុវត្តនយោបាយបង្រួបបង្រួមជាតិនិងដើម្បីការពី
ឯកកភាពជាតិណាក្រោយហ្នឹងគឺយើងច្បាស់ណាស់រដ្ឋាភិបាលធ្វើការបដិញ្ញាចិត្តឲ្យឯកភាពជាតិហើយក្រោយហ្នឹងដែលយើងមើលក្រោយហ្នឹងខ្ញុំចង់សួរថាបើយើងគោរពរដ្ឋធម្មនុញ្ញប្រហែលជាអត់មានការជាប់គាំងអ្វីដែលកើតមានឡើងនៅក្នុងពេលបច្ចុប្បន្ននេះទេចំណុចមួយចំណុចមួយទៀតខ្ញុំសូមគូបញ្ជាក់សូមគូបញ្ជាក់បើសិនជាបោះឆ្នោតនេះដោយត្រឹមត្រូវនឹងយុត្តិធម៌ប្រហែលជាអត់មានប្រកែកគ្នាទេគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងក៏អាចសង្គ្រោះពពោះតាមច្បាប់រដ្ឋធម្មនុញ្ញដាច់ខាតអ្នកឈ្នះដែលដាច់ខាតបានន័យថាគាត់អាចបង្កើតរដ្ឋាភិបាលផងគាត់អាចបង្កើតសភាផងប៉ុន្តែដែលមានភាពតថ្លៃដល់ថ្ងៃនេះគឺយើងអត់ព្រមរកភាពយុត្តិធម៌របស់សម្លេងម្ចាស់ឆ្នោតដែលយើងគោរពតាមកោជបគោរពតាមរដ្ឋធម្មនុញ្ញការដែលគោរពរដ្ឋធម្មក្រមប្រសាធម្មនុញ្ញនេះហើយដែលធ្វើឲ្យប្រទាំងប្រទេសគ្នាអញ្ចឹងស្អីដែលមិនប្រកបក្តីគឺយើងឃើញហើយថាការបើកញ្ចប់ទាំងអស់នេះដែលមិនព្រមហើយបាទយើងមានរកការតថ្លៃគ្នានៅក្នុងប្រព័ន្ធប៉ុន្តែនៅក្នុងនេះគឺមានលក្ខណៈច្បាប់ណាស់ហើយខ្ញុំយល់ថាកិច្ចព្រមព្រៀងប៉ារីដែលកើតមានគឺមានប្រសិទ្ធភាពនៅពេលដែលយើងអត់តមានរដ្ឋធម្មនុញ្ញកាលណាយើងមានរដ្ឋធម្មនុញ្ញគួរតែជាការស្ទាបជាបាទ